សួស្តីប្រិយមិត្តអ្នកស្ដាប់រឿងនិទានទាំងអស់គ្នា និងរឿងពិតទាំងអស់គ្នាដែរថ្ងៃនេះខ្ញុំមានរឿងពិតមួយនឹងលើកយកមកនិយាយនៅក្នុងវីដេអូនេះមុននឹងនិយាយរឿងនេះចង់សួរទៅបងប្អូនសុខសប្បាយទេបែកគ្នាមួយរយៈធំបាទគឺបែកគ្នាយូរមែនតើអញ្ចឹងគឺបែកមកនេះគឺយើងនឹងលើកនៅរឿងពិតតែម្ដងហើយរឿងនេះគឺខ្ញុំផ្ទាល់តែម្ដងដែលជួប ជាមួយនឹងបងជីដូនមួយរបស់ខ្ញុំបាទអញ្ចឹងកុំឲ្យខាតពេលយូរខ្ញុំនឹងមកនិយាយសាច់រឿងនេះតែម្ដងនៅឆ្នាំ2007ខ្ញុំនិងបងជីដូនមួយ3នាក់ទៀតរួមទាំងប្អូនជីដូនមួយរបស់ខ្ញុំ2នាក់សរុប6នាក់បានធ្វើដំណើរទៅដាក់បង្កៃនៅភូមិមួយចម្ងាយពីផ្ទះប្រហែលជា3គីឡូបន្ទាប់ពីទៅដល់ទីតាំងដាក់បង្កៃយើងបានរាយបាទយើងបានចែកទីតាំងគ្នារៀងៗខ្លួន ចំណែកបងជីដូនមួយខ្ញុំមួយទៀតគាត់ជ្រើសរើសកន្លែងដាក់បង្កៃដែលមិនសូវមានអ្នកហ៊ានទៅដាក់បងប្អូនដឹងអត់កន្លែងដែលមិនសូវមានអ្នកទៅដាក់ភាគច្រើនគឺមានត្រីច្រើនអញ្ចឹងគឺដោយសារកន្លែងហ្នឹងគឺមានខ្មោចមានអីអញ្ចឹងទៅ បានគេមិនហ៊ានទៅដាក់ពីមុនខ្ញុំតែងតែគិតថាចាប់ពីដើមចេះតែនិយាយថាអឺយើងគិតថាគាត់ប្រហែលជាកុហកយើងថាមានខ្មោចមានអីបានយើងមិនហ៊ានទៅដាក់អញ្ចឹងហើយគាត់ចេះទៅដាក់គឺបានត្រីច្រើនអញ្ចឹងទៅហើយដោយការមិនជឿហ្នឹងហើយទៅតែបាទទៅបងប្អូនខ្ញុំទាំងបងប្អូនជីដូនមួយហ្នឹងភាគច្រើនគឺទៅដាក់ឆ្ងាយឆ្ងាយពីផ្ទះហើយដាក់កន្លែងណាដែលគេមិនសូវហ៊ានដាក់ជាពិសេសគឺមានកន្លែងដែលមានល្បីថាមានខ្មោចមានអីហ្នឹងអញ្ចឹងពេលដែលយើងរែកបង្កៃរួចរាល់អស់ហើយហ្នឹងបាទយើងក៏មកឈប់នៅលើទួលមួយដើម្បីជជែកគ្នាលេងក្រោមពន្លឺព្រះអាទិត្យអញ្ចឹងទៅអញ្ចឹងម៉ោងប្រហែលជា8ពួកយើងក៏នាំគ្នាទៅមើលបង្កៃរៀងៗខ្លួនអញ្ចឹងទៅហើយបើខ្ញុំវិញនេះគឺខ្លាចខ្មោចខ្ញុំអត់ហ៊ានដាក់ឆ្ងាយទៅគឺដាក់នៅក្បែរកន្លែងដែលយើងសម្រាកទេប៉ុន្តែនៅតែបានត្រីញ៉ាំបងប្អូនដោយសារវាត្រីច្រើនណាអញ្ចឹងគឺទៅដាក់មើលលើកទី1ហ្នឹងគឺបានត្រីច្រើនណាស់យើងក៏ត្រឡប់មកផ្ទះវិញបានមានមកផ្ទះទៅគឺមកសម្រាកនឹងទួលព្រោះយើងមកហូបបាយហូបអីអញ្ចឹងណាហើយជាទូទៅគឺនៅពេលយើងដាក់ឆ្ងាយឆ្ងាយយើងដែរទុកបកៃនៅពេលតទៅព្រឹកមកដកមកសាទេគឺទៅម៉ោង12ឬក៏ម៉ោង1ហ្នឹងគឺយើងចាប់ផ្ដើមសារបកៃមកផ្ទះវិញហើយជាធម្មតាយើងតែងតែមើលបកៃហ្នឹងប្រហែលជា4ទៅ5ដងបើសិនជាបានត្រីច្រើនឬយើងនៅច្រើនហ្នឹងអាហ្នឹងយើងចេះបន្តនៅរៀងយូរអញ្ចឹងយើងមើលលើកទី2មើលលើកទីហ្នឹងពីម៉ោង9ជាងតិចតួចទេគឺនៅតែបានត្រីច្រើនចឹងបងប្អូនណាហើយយើងក៏ត្រឡប់មកវិញធម្មតាហើយយើងក៏អង្គុយនិយាយគ្នាលេងនៅក្រោមពន្លឺព្រះអាទិត្យណាពួកខ្ញុំចាំបានថាពេលហ្នឹងគឺខែដូចជា11 12កើតដឹងទេបងប្អូនបាទនៅភ្លឺនៅចាំនិយាយទៅគឺយើងចាំនៅទស្សនភាពហ្នឹងមែនតើអញ្ចឹងយើងក៏ជួបជុំគ្នានៅទួលហ្នឹងទៀតហើយយើងលេងរែកបងប្អូនពីដើមគឺអត់មានអីទេបងប្អូនយើងគ្មានទូរស័ព្ទមានអីទេគឺតំណាបណ្ណាគឺយើងដាក់បកៃដាក់អីហ្នឹងគឺយើងលេងនេះលេងនោះដើម្បីកំដរការអផ្សុកអញ្ចឹងទៅបន្តមកទៀតយើងក៏ដល់ម៉ោងមើលបកៃនិយាយទៅមើលលើកទី3នេះក៏ធម្មតាមានអីទេបងប្អូនគឺត្រឡប់មកវិញបានត្រីបានអីគូសំអញ្ចឹងយើងក៏មកសម្រាប់នៅទួលអីទៀតបាទបន្តមកទៀតម៉ោង11ជាង7 12យើងទៅមើលម្ដងទៀតបាទមើលលើកនេះគឺចម្លែកដែរបងប្អូនគឺខែចាប់ផ្ដើមរៀងរងឹតខ្យល់បក់លៀដូចចង់ភ្លៀងអីចឹងណាអញ្ចឹងបងប្រុសជីដូនមួយខ្ញុំមួយទៀតហ្នឹងក៏គិតថាមេឃចិត្តភ្លៀងហើយក៏នាំគ្នាចាប់ផ្ដើមសារបកាយហ្នឹងដើម្បីទៅផ្ទះឲ្យតនមុនមេឃភ្លៀងអញ្ចឹងពួកយើងក៏នាំគ្នាទៅសារបកាយពេលដែលសារួចរាល់អស់ហើយក៏នាំគ្នាមកជួបជុំគ្នានៅបឹងទួលប៉ុន្តែបងប្រុសជីដូនមួយខ្ញុំមួយទៀតហ្នឹងគាត់ឈ្មោះអង្ថា គាត់ហ្នឹងគឺជាអ្នកដែលដាក់ទៅចិត្តកន្លែងដែលគ្មានអ្នកហ៊ានទៅដាក់ហ្នឹងឯងគឺនៅម្ដុំហ្នឹងគឺមានផ្ទះមួយហើយបើតាមពិតទៅម្ដុំហ្នឹងគឺមានអ្នកស្លាប់បានប្រជា7 8ថ្ងៃហើយបាទគឺវេហើយបានប្រជាមួយអាទិត្យហើយហើយផ្ទះហ្នឹងគឺមានអ្នកនៅទេហើយគាត់ទៅដាក់នៅម្ដុំហ្នឹងអញ្ចឹងតាមដែលគាត់និយាយប្រាប់ហ្នឹងគឺពេលដែលគាត់ទៅផ្សារបក័យលើកទី4ហ្នឹងបាទគឺគាត់បានជួបនឹងសំឡេងខ្មោចហៅគាត់បាទបងប្អូនដឹងហើយគឺតាំងពីពួកគាត់ទាំងខ្ញុំដាក់មកគឺមិនដែលជួបទេហើយលើកហ្នឹងគឺគាត់ជួបពិតប្រាកដមែនដោយសារអាចារ្យតែនិយាយថាពេលដែលជួបខ្មោចយើងព្រឺក្បាលបាទជួបព្រឺខ្ញាក់ខ្ញាក់តែម្ដងឲ្យគាត់គឺអញ្ចឹងមែនគឺមានខ្មោចហៅឈ្មោះគាត់តែពិតអ្នកដែលស្លាប់ហ្នឹងគឺគាត់ស្គាល់បងខ្ញុំនឹងដែរប៉ុន្តែទោះយ៉ាងណាក៏គាត់នៅតែខ្លាចដែរដោយសារធម្មតាពេលដែលស្លាប់ទៅជាខ្មោចហើយមនុស្សយើងគ្រប់គ្នាតែងតែខ្លាចហ្នឹងឯងអញ្ចឹងអ្វីដែលសំខាន់ហ្នឹងគឺគាត់ព្យាយាមសារបកាយឲ្យហើយបន្ទាប់មកមកជួបជុំគ្នានៅនឹងទួលហើយអ្វីដែលនេះនឹងទៀតគឺគាត់អត់ប្រាប់យើងទេថាខ្មោចលងថាខ្មោចហៅគាត់អីចឹងណាហើយពេលហ្នឹងគឺមើលចាប់ដើមងងឹតមែនតើពេលដែលខ្មោចលងហៅគាត់ហ្នឹងណាបាទហើយពេលដែលមកហ្នឹងគឺគាត់អត់ប្រាប់យើងទេរហូតដល់ព្រឹកឡើងបាទនិយាយទៅគឺគាត់ខ្លាចខ្លាំងមែនទែនណារហូតដឹងអត់ហ៊ានចុះពីលើផ្ទះទេនៅគឺនៅខ្លាចរញីរញោអញ្ចឹងបាទហើយក៏ឆ្ងល់ទៅក៏ពុកម្ដាយគាត់ក៏សួរទៅមិនបានអញ្ចឹងអីចឹងគាត់ដឹងតែខ្មោចលងនៅពេលដែលគាត់យ៉ាងធូរយ៉ាងស្រាលហើយគាត់និយាយប្រាប់គឺពួកខ្ញុំនេះគឺឬក្បាលខ្ញាក់ខ្ញាក់តែម្ដងលែងហ៊ានទៅដាក់បកាយនៅនឹងទៀតហើយហើយខ្ញុំនេះគឺជាអ្នកខ្លាចស្រាប់ផងតាំងពីនឹងមកគឺដាក់នៅចិត្តផ្ទះក៏រៀងខ្លាចមិនហ៊ានចេញអញ្ចឹងណាបាទគឺបើនិយាយទៅនិយាយអស់សំណើចទៅពេលដែលខ្ញុំដាក់បកាយនៅចិត្តផ្ទះហើយហ្នឹងអឺបើសិនជាដាំម្ដាយខ្ញុំតែងតែស្រែកច្រៀងលេងអញ្ចឹងទៅលក្ខណៈថាយើងដូចមានសំឡេងអឺចេញចូលអញ្ចឹងទៅឲ្យគិតថាយើងមិនខ្លាចអញ្ចឹងណាវាតែច្រៀងចិត្តអីចឹងទៅបងប្អូននៅពីទូចដឹងហើយវ័យខ្ទង់10ឆ្នាំជាងហ្នឹងគឺអត់មានអីទេក្រៅពីដើរដាក់បកៃរេម៉ងរេអីហ្នឹងបាទខែវស្សាយហ្នឹងគឺយើងរកតត្រីហើយបន្ទាប់ពីហ្នឹងគឺយើងទៅរៀនទៅអីហ្នឹងឯងអញ្ចឹងគឺអឺតាំងពីហ្នឹងមកគឺគាត់ខ្លាចវាទៅខ្លាចឡើងចង់បាសសក់ដែរហ្នឹងណាបាទហើយខ្ញុំក៏មានរឿងមួយទៀតដែរនេះគឺរឿងខ្ញុំផ្ទាល់បើតាមពិតទៅគឺខ្ញុំមានរឿងកាលវ័យហ្នឹងគឺខ្ញុំដាក់បកាយจะមានរឿងច្រើនណាស់គឺខ្ញុំនឹងនិយាយនៅក្នុងវីដេអូហ្នឹងទាំងពីរតែម្ដងដោយសារនិយាយទៅគឺវាចាប់ចប់ដែរដោយសារវាយូរឆ្នាំដែរបើគិតទៅចូល5ដល់10ឆ្នាំដែរហ្នឹងបាទហើយរឿងនៃខ្ញុំមួយទៀតហ្នឹងគឺខ្ញុំទៅដាក់បកាយជាមួយជីដូនមួយខ្ញុំដដែលហ្នឹងទេតែលើកនេះទៅដាក់ឆ្លងគេថាឆ្លងភូមិចូលមកភូមិទៀតយើងឆ្លងខ្នោតគ្រោះទៅអឺគេថាភូមិខាងជើងអញ្ចឹងទៅបាទអញ្ចឹងអ្វីដែលខ្ញុំទៅដាក់ហ្នឹងគឺខ្ញុំខ្លាចកន្លែងមួយទៀតគឺផ្លូវហ្នឹងឥឡូវហ្នឹងគេហៅថាដបោកេះបាទគឺខ្ញុំខ្លាចខ្ញុំទៅវានៅខាងជើងផ្ទះហើយសូម្បីតែខ្ញុំដាក់ខ្ញុំបាទកាន់តែខ្លាចកាន់តែចង់ទៅដាក់ក្បែរក្បែរនៅដោយសារវាមានត្រីបាទពេលខ្លះហ្នឹងក៏លក្ខណៈថាយើងម្លាយខ្លួនឯងចេះសម័យឃើញនេះសម័យឃើញនោះសូម្បីតែដើរកាត់ហ្នឹងគឺអត់នឹងហ៊ានដើរផងពេលទៅដាក់ហ្នឹងទៅម៉ោង5អីទេហើយមកវិញហ្នឹងក៏គាត់ជូនមកបានពាក់កណ្ដាលផ្លូវដែរដល់ពេលដឹងមកជាបងប្អូនពេលហូបបាយហើយយើងមិនត្រូវទៅមើលបកាយព្រោះវានៅចិត្តដែរពេលដែលទៅហ្នឹង ខ្ញុំចាំបងខ្ញុំថាគាត់នឹងមកយកខ្ញុំនៅពាក់កណ្ដាលផ្លូវគាត់អត់មកអឺគាត់ថាស្រែកហៅខ្ញុំដែរតែខ្ញុំអត់មានលឺអីទេហ្នឹងទៅគឺទៅនឹងគឺអត់បានទៅមើលបកាយទេ គឺខ្លាចផ្លូវហ្នឹងអត់ហ៊ានឆ្លងកាត់ហ្នឹងហើយបន្តមកទៀតអ្វីដែលគួរស្ដាយនោះគឺពេលព្រឹកយើងទៅផ្សារហ្នឹងក៏ម៉ោង6:07ហើយបានហ៊ានទៅផ្សារបកាយទៅគឺស្ដាយមែនទេបងប្អូនហើយគឺត្រីជាប់ទៅវាត្រវាអីក្តាមមកស៊ីមកអីចឹងណាស្ដាយអត់បានទៅមើលទៅដកទៅដាក់អង្គេចឹងណាចឹងគឺអត់មានបានទេគឺត្រីរួយទាំងអស់បើមិននេះទេក្តាមស៊ីអស់តាំងពីហ្នឹងមកខ្ញុំបញ្ញាគេថាបញ្ញាលេងខ្លាចខ្មោចប៉ុន្តែចិត្តនៅតាខ្លាចនៅតាមឡាយខ្លួនឯងចឹងដាក់នៅចិត្តផ្ទះហ្នឹងយើងសមផ្សំជាដាក់នៅចិត្តផ្ទះតិចតិចហើយនៅចិត្តដបូកេះហ្នឹងគឺដាក់មួយអាទិត្យអីដាក់3 4ដងទៅវិញទៅមកចឹងណាវាមិនបានច្រើនបាន1 2ក៏នៅធ្វើមកឲ្យម៉ែធ្វើមកទេហើយតាំងពីហ្នឹងមកយើងអន់ខ្លាចតែរឿងមួយទៀតបាញ់ថានិយាយតែមួយលើចូលរឿង3រឿងគឺនិយាយអស់តែម្ដងរឿងហ្នឹងគឺខ្ញុំទៅដាក់បកាយដែរប៉ុន្តែទៅដាក់បែកខាងត្បូងម្ដងកាលវីដេអូទី1ហ្នឹងបែកខាងត្បូងជាងខាងកើតឥឡូវនេះបែកខាងត្បូងជាងខាងលិចទៅដាក់ចម្ងាយប្រហែលជា2គីឡូអីពីផ្ទះទេគឺដាក់តែ3នាក់ហ្មងណាគឺចដូនមួយខ្ញុំបងចដូនមួយមួយហើយនឹងថ្ងៃបងចដូនមួយនឹង2ប៉ុន្តែមិនដែលហៅបងទេហៅតាស្មើចឹងចដូនមួយមួយទៀតប៉ុន្តែបងមួយទៀតគាត់អាយុច្រើនហើយចូលទៅដាក់ហ្នឹងគឺមេឃយលំសិចស្រេចទេកណ្ដឹងទឹកវាភ្លៀងបាន1មេ2មេហើយត្រីវាឡើងទៅដាក់ហ្នឹងគឺខ្ញុំជួបផ្ទាល់ខ្លួនឯងយើងរៀបបកាយរៀបអស់ហើយយើងក៏ទៅហូបបាយដោយសារវាចិត្តផ្ទះទេតែជា2គីឡូមិនដល់ហ្នឹងអញ្ចឹងយើងមកវិញមកនេះគឺយើងយ៉ាងលេងខ្លាចខ្មោចណាអញ្ចឹងគាត់ដល់ផ្ទះខ្ញុំមាននៅមុនផ្ទះគាត់ឡើងក្រោយអញ្ចឹងគាត់ដើរមកខ្ញុំត្រូវចាំគាត់អញ្ចឹងយើងដើរទៅអស់គ្នាយើងមើលនិយាយទៅខ្ទង់ម៉ោង8យើងទៅមើលបានត្រីច្រើនដែរ8អញ្ចឹងយើងសម្រាកម្ដងម៉ោង9អញ្ចឹងយើងទៅមើលទៀតសម្រាប់ម្ដងទៀតហើយចូលដល់ម៉ោង10ម៉ោង10ហ្នឹងវាស្ងាត់ដែរបងប្អូនណានៅសុកខ្សែបងប្អូនដឹងតែម៉ោង8 9ហ្នឹងគឺស្ងាត់ហើយចូលសម្រាប់ជួយអស់ដោយសារយើងធ្វើការអស់កម្លាំងអស់អីចឹងណាហើយបន្តមកនឹងទៀតយើងស្ងាត់មានសត្វយំមាននិយាយទៅមានសំឡេងសត្វយំចម្លែកចឹងណាមានពស់មានអីយំបងខ្ញុំដែរគាត់និយាយទៅយើងដាក់លក្ខណៈថាផ្លូវតែមួយប៉ុន្តែយើងចែកគ្នាមានខាងត្បូងខាងជើងហើយនឹងទៅត្រង់ហើយបងប្រុសខ្ញុំជីដូនមួយហ្នឹងគាត់ដាក់ទៅត្រង់បន្ទាប់ពីត្រង់មកគឺខ្ញុំហើយជីដូនមួយទៀតគាត់នៅខាងបងបន្តិចបាទអញ្ចឹងទៅខ្ញុំក៏ទៅមើលបកាយខ្លួនឯងហ្នឹងណាពេលត្រឡប់មកវិញហ្នឹងភ្លៀងវាស្រេចស្រេចជាងលឹមតិចតិចហើយខ្ញុំដើរមកវិញស្រាប់តែឃើញនិយាយទៅខ្ញុំជិះភ្លេចនិយាយរឿងដែលមានខ្មោចលងហ្នឹងគឺនៅភូមិហ្នឹងមានតាមម្នាក់ហ្នឹងគឺគាត់ខូចយូរហើយភូមិអត់មានអ្នកនៅទេបាទខ្ញុំភ្លេចឈ្មោះគាត់ទៅតាហ្នឹងគាត់ក៏បានខូចហើយហើយដល់ពេលអញ្ចឹងខ្ញុំក៏ដឹងដែរថាគាត់ខូចហើយគាត់គេបូជាគេកប់អីណាណាអញ្ចឹងណាពេលខ្ញុំដើរមកវិញខ្ញុំងាកក្រោយទៅមានអារម្មណ៍ថាមិនមានអារម្មណ៍អីគឺព្រឺក្បាលខ្ញាក់ខ្ញាក់ឃើញលក្ខណៈតាចាស់ម្នាក់គាត់ឆ្លៀកស្បង់ជាពណ៌ដើរអ៊ីអ៊ីអ៊ីកាន់ខ្ញុំកាន់ពិលឆ្លោះទៅកាន់តែចិត្តទៅចិត្តទៅហើយព្រឺក្បាលខ្ញាក់ខ្ញាក់ខ្ញុំគិតថាអូជួបមែនទេជួបខ្មោចមែនទេខ្លួនឯងអត់ដែរសោះហើយដល់ពេលអញ្ចឹង ប៉ុន្តែដូចឆ្ងល់ខ្លួនឯងដែរចុច7ទៅម្ដងទៅឃើញម្ដងទៅអត់វាភ្លឹបភ្លាកភ្លឹបភ្លាក Apple ហ្នឹងឯងមកដល់ពេលខ្ញុំរត់រត់យកមែនតើរត់អ្វីដែលសំខាន់ត្រីនៅក្នុងធុងណាបងប្អូនគឺអត់មានជ្រុះអីមួយដោយសារខ្លួនឯងគឺកាន់ត្រីជួបគឺដាក់មេផាយរត់ប្រូចតែម្ដងដល់ប្រាប់ជីដូនមួយខ្ញុំមួយទៀតគាត់ឈ្មោះអើយតើជួបខ្មាច់មែនតើណាមនុស្សថានេះមិនដែលចេះថាអត់ទេជួបមែនតើបងឃើញដល់ពេលបានមកសន្ទុះប្រហែលជាបន្តិចបងជំរុំមើលខ្ញុំមកដល់ថាជួយអញរត់អីគេអញថាអឺអញទេអញរត់ទៅអីហើយខ្ញុំឯងអត់មានលឺហៅខ្ញុំទេអត់មានលឺហៅទេគឺឃើញគាត់អត់ជួយខ្ញុំទេខ្ញុំថាខ្ញុំមើលឃើញច្បាស់គឺឃើញគាត់និយាយទៅតាពីមុនមានតែគាត់នៅរស់ហ្នឹងគាត់តែឆ្លៀកស្បង់ជពណ៌លក្ខណៈថាឆ្លៀកតានេះចឹងណាតែច្បងចឹងណាបាទហើយអញ្ចឹងទៅឃើញពិតមែនហើយគាត់ថាគាត់ថាមិនដែលហើយបើឃើញមកដើរគៀកនៅអ៊ីអ៊ីបែបមនុស្សចាស់កាន់ជើច្រត់ចឹងហើយគាត់កាន់ជើច្រត់មែននិយាយទៅលក្ខណៈថាដូចបំភាំងអត់ឲ្យឃើញបងជ្រុលមើលខ្ញុំទៅជាឃើញខ្មៅចឹងណាហើយខ្ញុំញ័រសាច់ត្រឹកមកដៃជើងញ័រអស់ហើយមានណាពេលហ្នឹងគឺឈប់នេះខ្ញុំសាបកាយទៅមុនគាត់គាត់ទុកខ្ញុំឲ្យគាត់ជូនទៅផ្សារទៅអីចឹងផ្សារបកាយហ្នឹងខ្ញុំផ្សារខ្ញុំទៅផ្ទះទៅហើយតាមពីមើលខ្ញុំខ្លាចអត់ហ៊ានទៅដឹងទេនៅជួបខ្លួនឯងរត់តែខ្លាចទៀតដល់ពេលកន្លងពី3ឆ្នាំមកយើងកាន់តែយ៉ាងធំអាយុកាន់តែច្រើនទៅក៏យ៉ាងលែងសូវខ្លាចឥឡូវហ្នឹងទៅផ្ទះក៏អត់មានទៅខ្លាចអីដែរតែផ្លូវដែលខ្ញុំប្រាប់ហ្នឹងគឺដបូកេះហ្នឹងញ៉ៅដបូកេះហើយរឿងវាមានច្រើនទៀតនិយាយទៅឲ្យតែកន្លែងណាដែលមានត្រីច្រើនហ្នឹងគឺមិនសូវមានអ្នកហ៊ានទៅដាក់ទេហើយយើងចិត្តតែចង់បានជាចង់ទៅដាក់អញ្ចឹងណាហើយបើពេលខ្លះដាក់ត្រីបានត្រីធំទៀតហ្នឹងចុច7មើលទៀតណាមើលជាគោមត្រីមើលថ្មិញត្រីខ្លាចកាឡូថាចេញជាគោមអីមកពួកអាគូក្បាលវាចេះសម័យឃើញរឿងខ្មោចហ្នឹងហ្មងឲ្យទៅដាក់បកាយអញ្ចឹងណាបាទអញ្ចឹងគឺមិនមែនអីទេបងប្អូនគឺមានប៉ុណ្ណឹងគឺជាការចែករំលែកនៅកាលវ័យថាវ័យកុមារវ័យអាយុ10ឆ្នាំជាងឡើងវ័យយើងនៅស្រុកវាអត់មានអីទេគឺអត់ដូចឥឡូវយើងមានទូរស័ព្ទមានអីអញ្ចឹងពីមុនគឺរស់នៅបែបសាមញ្ញសាមញ្ញធម្មតាមួយយ៉ាងទៅបាទអញ្ចឹងគឺរឿងហ្នឹងខ្ញុំបញ្ចប់ត្រឹមហ្នឹងបាទវាជារឿងពិតបាទរឿងដែលយើងជួបផ្ទាល់បើគិតទៅមានរឿងច្រើនទៀតបងប្អូននិយាយក៏មិនអស់ដែរនិយាយពី3ទំព័រហ្នឹងបាទអញ្ចឹងសង្ឃឹមថាបងប្អូននៅទទួលបានអារម្មណ៍ប្លែកនិងបទពិសោធន៍ថ្មីថ្មីបាទអរគុណ។